ពេលវេលាមិនគួរជួបជួបស្របពេលត្រូវបែកគ្នាសុំទោសខ្ញុំងារបងអស់វេលានៅលួងឡលួចសួរខ្លួនអាយមិនដេញមិនដោះលែងស្រីរងត្រដរបន្តតាមានអ្វីស្រឡាញ់ស្រីទើបចង់ឲ្យគេថែរូបអូនតែមិនអោចិនក៏មិនចង់បានពេលវេលាយើងស្រឡាញ់គ្នាលឿនពេកផ្ដាំសួរមេតឲ្យខ្ញុំបែកទៅកុំគុំជួសាសំឲ្យរូបខ្ញុំស្រឡាញ់ស្រីព្រោះតែវៃវៃបងគ្មានតាមចិននូនប្រាប់ណាក៏ដឹងនូនស្រឡាញ់បងមិនបងចង់បានវៃព្រោះពីរៀមរាទឹកនេត្រាលួចស្រោព្រោះតែអានិនអូនពេលវេលាមិនគួរជួបជួបស្រោពេលត្រូវបែកគ្នាសុំទោសខ្ញុំងារបងអស់វេលានៅលួងឡើយខ្ញុំទប់តែព្រែកពេលនៅក្បែរគេខំហាន់ឈប់គុំនឹងបងសុំទោសផងមិនណាថែអូនលួងមរណាត្រូវបែកគ្នាសុំទោស
ជួបគុំនឹងបងសុំតបផងមិនណាថែអូនលូមរណាសុំតបផងមិនណាថែអូមួយជីវិតជីវិតប្រហែលជាមានតែម្ដងកាចាំចងឲ្យបេះដូងរងការជីចប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបមកចង់ប្រាចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងនឹងងងតែតែលងលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវងមិនព្រោះពីរនាក់បែកគ្នាហើយមិនដឹងឡើយមិនព្រមមកចិត្តស្រមោស្នេហ៍អាចទៅសួរថាពេលកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាបងជាជាមប្រាប់ខ្លួនឯងថាគួរយើងបែកគ្នាតែបញ្ជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញបើបេះដូងគឺនៅតែស្នេហ៍ភ្លេងមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកលយានរឿងប៉ុន្មានហើយធ្វើអូនភ្លេចងាយម្លេចាំចងឲ្យបេះដូងរងការជីចប់មានអារម្មណ៍កប់ទុកជាច្រើនដែលរូបងចង់ប្រាចង់ឲ្យមកស្ដាប់ពេញមួយជីវិតបងរងងតែងតែលងលងខ្លួនឯងរាល់ថ្ងៃមិនទទួលស្នេហាថ្មីក្រៅពីវងមិនរូបពីអ្នកបែកគ្នាឲ្យនឹកឡើយមិនព្រមមកចិត្តស្រមោស្នេហាដឹកសួរថាកន្លងអូនធ្លាប់នឹកបងម្ដងដែរទេចំណែកបងគឺនឹកមាសមេគ្រប់វេលាបងព្យាយាមប្រាប់ខ្លួនឯងថាគួរយើងបែកគ្នាតែបញ្ជាគួរក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចណៃបងគឺនឹកមាសមេគ្រប់វេលាខំជីជាមប្រាប់ខ្លួនឯងថាពួកយើងបែកគ្នាតែបញ្ជាគូក្បាលមិនបានមនុស្សបែកគ្នាអាចមានវេលាជួបវិញទេបើបេះដូងគឺនៅតែស្នេហ៍ភ្លេចមិនបានមានវិធីណាធ្វើឲ្យបងភ្លេចកលយានរឿងប៉ុន្មានហើយធ្វើអូនភ្លេច
ีโอได้ปรับท่าสโรลัยบองหาควังบองมันบางโอนสมบองอ้อยสเนียทุกเมียนเรื่องไว้กาดล้างกุมเอาอยู่บองชองโอนเปลี่ยนนี้เมื่อตั้งงอนาชินเนียบไหลสงสัยก็มึงอ่า
ែងប្រាប់ថាស្រឡាញ់បងបាត់នឹងបានចង់នឹងក្បែរគ្នាដល់ចាជរីតែគ្រប់យ៉ាងនៃមានអីសម្រាប់អូនហើយថ្លៃព្រោះថាក្តីស្រមៃស្រីជាប់ពេល
ប់ខលធ្លាប់តែសួរសុខទុក្ខពេលនេះខ្ញុំលែងឃើញមុខតើសុខទុក្ខម្នាក់នោះយ៉ាងណាធ្លាប់នេះយាយផ្អែមល្ហែមធ្លាប់សាសងស្នេហាគ្រប់យ៉ាងប្ដូរអស់ហើយណាមានអារម្មណ៍ថាឈឺចាប់អីលើខលមិនចូលចូលពេលខ្លាំងក៏គ្មានអ្នកលើមើល profile ត្រឹមលួចថាទឹកភ្នែកហូរស្រង់ដងលើ iPhone តើត្រូវរំបែបណាពេលដែលគ្មានរំស្ងួនពីភពលោកប្រែស្រពោនបាត់អូនបងបាត់វ័យវ័យនឹកមនុស្សម្នាក់ធ្លាប់ខំនឹកមនុស្សធ្លាប់ស្រឡាញ់គេនំបានចាចឹងឲ្យខ្ញុំនៅតោងយ៉ាងនឹកមនុស្សម្នាក់ធ្លាប់ខំបរមម្នាក់អីលើខលមិនចូលចូលពេលខ្លាំងក៏គ្មានអ្នកលើមើល profile ត្រឹមលួចថាទឹកភ្នែកហូរស្រង់ដងលើ iPhone តើត្រូវរំបែបណាពេលដែលគ្មានរំស្ងួនពីភពលោកប្រែស្រពោនបាត់អូនបងបាត់វ័យវ័យនឹកមនុស្សម្នាក់ធ្លាប់ខំចាចេញឲ្យខ្ញុំនៅតោងយ៉ាងនឹកមនុស្សម្នាក់ធ្លាប់ខំធ្លាប់តែឆាតបញ្ញាសាគេធ្លាប់សន្យាថាមិនទៅណាចោលបរមម្នាក់នឹកមនុស្សម្នាក់ធ្លាប់ខំនឹកមនុស្សធ្លាប់ស្រឡាញ់គេនោះបានចាចេញឲ្យខ្ញុំនៅតោងយ៉ាងនឹកមនុស្សម្នាក់ធ្លាប់ខំធ្លាប់តែឆាតបបញ្ញាសាគេធ្លាប់សន្យាថាមិនទៅណាចោលបរោម្នាក់នឹងស្រឡាញ់គ្នារាប់ឆ្នាំហើយនៅវ័យមិនបានជាគូយ៉ាងខំស្មោះមិនដោហើយនៅវ័យគេជ្រើសអ្នកក្រោយវិញថៃក្តីស្រឡាញ់រាប់ឆ្នាំគេមិនចាំយើងទេអ្នកថ្មីគេចូលមកក្បែរសម្រាប់គេយ៉ាងនេះអាក្រក់វិញ
ងញុំផងចិត្តតែឆ្ងល់ស្នេហ៍ស្នងហេតុអ្វីភ្លេចលឿនយ៉ាងនេះចង់ញ៉ាំអីណែណាទៅអ្នកទិញអើយពេលខ្លួនឈឺណែណាទេខែត្រានត្រើយគេភ្លេចហើយភ្លេចរឿងគ្រប់យ៉ាងបាត់ខ្ញុំមួយរយៈខ្ញុំរវល់ខូចចិត្តព្រោះតែស្នេហាធ្វើឲ្យខ្ញុំនេះឈឺចិត្តពីបាត់រំពេកពេលខ្លះចង់កើតរោគចិត្តទំរំហើយរួចអកូនអ្នកលើកទឹកចិត្តចិត្តតែឆ្កល់ចេះតែមិនយល់ចេះតែដេកគិតការស្រឡាញ់គ្នាទោះឆ្លោះយ៉ាងណាក៏មិនបែកចិត្តមិនបានជួបគ្នាឃើញដំបូលផ្ទះក៏យើងអស់ចិត្តស្នេហាពិតមិនដែលគិតថាមិនដែលគិតថាដល់ចំណុចនេះពេលស្រឡាញ់គ្នាយើងខករកគ្នាដល់ម៉ោងមួយម៉ោងពីរងងុយគេងមិនហ៊ានប្រាប់ឈរវីពេលគេងលក់គិតគេគ្រប់នាទីហេតុអ្វីវាទៅជាយ៉ាងនេះយ៉ាងនេះយ៉ាងនេះអ្នកក្រោយវិញថៃក្តីស្រឡាញ់រាប់ឆ្នាំគេមិនចាំយើងទេអ្នកថ្មីគេចូលមកក្បែរសម្រាប់គេយើងនេះអាក្រក់វិញអត់បងនឹកមុនលើដើរ
ពួកយើងមកជាអ្នកម្ដងដែលមិនចេះនោមដែរនូនឡងអូនមានគេបាត់
កទៅគេអូនក៏ចិត្តខ្លាំងដែរសុំទុំខ្លាចថោរៀងខ្លួនមិនចេះតាមអង្គហើយមិនចេះលួងលោមពេលដែលបាត់បង់ស្ងួនទើបដឹងខ្លួនថាស្ដាយជីវ៉ាយ៉ាងណាក៏យ៉ាងនឹងទៅព្រោះគេលែងត្រូវការមិនបានលួងជីវ៉ាមួយពេលខ្លីអូនមានគេបាត bong prang mnu srey taeng aing chang khnyom pro smoh mon yok chen tok dang chom nai ai prong bau khlang bau srey chran nah nang min ne sralanh ti khoei mnu srey chran hai tang phlai da sa vi ke ve tennis ta tai chku vi sam dai ban khlang nah pru vi pu kae u chku om nuot bau ណែចេញត្រានត្រាយពេលនេះអូនចាញ់បោកប្រហើយគុំយំអីអូនអើយកណ្ដ្វីដែរថ្មីហាបងប្រាប់អូនមិនជឿអូនឌីលបងហៅបងអើតើគុំមករំខានក្ដីសុខថ្លៃសំតបបែរមែនតែនអាណិតមនុស្សដែរស្មុំសមនុស្សម្នាក់នោះសំដល់កហើយដល់វ័យគេបានរំថ្លៃគេចេញភូតចេញផោចេះសំដែងកហងស្រីស្រីដើរបោកគេរាល់ថ្ងៃហើយដល់វ័យស្រីស្រីនៅលងជឿគេទីផ្លែដសាវីគេវេទនីស្ទើតែឈួតវាសំដែងបានខ្លាំងណាស់ព្រោះវាពូកែអូនឈួតអំនួតបោកតែស្រីជូតទឹកណែចេញត្រានត្រៃពេលនេះ
អូនចាញ់បោកប្រហើយកុំយំអីអូនអើយកិនអ្វីដែរថ្មីហាបងប្រាប់បងមិនជឿអូនឌីលបងហៅបងអើទើកុំមករំខានក្តីសុខថ្លៃសំតបាយមែនតែនអាណិតមនុស្សដែរស្មងសមនុស្សម្នាក់នោះសំដល់កហើយដល់វ័យគេបានរំថ្លៃគេចេញផូតចេញផោចេះសំដែងកហងស្រីស្រីដើរបោកគេរាល់ថ្ងៃហើយដល់វ័យស្រីស្រីនៅលំជឿគេទី